យន្តសនកម្មជីទីគ្រប់បន្តមកទទួលជ្រាបអំពីព័ត៌មានថ្មីមួយបែបផនទៅនឹងក្រុមហ៊ុនរបស់តៃវ៉ាន់គឺ Foxconn ត្រូវបានព្យាករថាប្រាក់ចំណូលនៅក្នុងឆ្នាំ2022នេះនឹងមានការធ្លាក់ចុះរហូតដល់ទៅ3%ដែលវាគឺជាការធ្លាក់ចុះនៃការលក់ប្រចាំឆ្នាំលើកដំបូងរបស់ Foxconn នៅក្នុងរយៈពេល6ឆ្នាំកន្លងមកនេះ ក្រុមហ៊ុន Volkswagen បាននិយាយកថាប្រចាំជំណូលរបស់ខ្លួននៅក្នុងឆ្នាំនេះបានធ្លាក់ចុះចរហូតដល់ទៅ3%ដែលជាការធ្លាក់ចុះនេះគឺការលក់ប្រចាំឆ្នាំលើកដំបូងរបស់ខ្លួនក្នុងរយៈពេល6ឆ្នាំកន្លងមកនេះដោយសារតែកង្វះខាតបន្ទះឈីបបានជរបាក់ផលិតកម្ម smartphone និងដំណើរការធ្លាក់ចុះបន្ទាប់ពីមានការកើនឡើងក្នុងអំឡុងពេលជំងឺរាតត្បាតនេះតាមការចេញផ្សាយដោយសារបដាមាន Reuters នៅថ្ងៃទី17ខែមីនាឆ្នាំ2022 ក្រុមហ៊ុនតៃវ៉ាន់ដែលបានបញ្ឈប់ការផលិតនៅក្នុងប្រតិទិនកាលពីដើមសប្តាហ៍នេះគឺដើម្បីអនុវត្តតាមការទុបស្កាត់របស់រដ្ឋាភិបាលបានលើកឡើងដោយលោកថាខ្លួនបានចាប់ផ្ដើមផលិតកម្មនិងប្រតិបត្តិការមួយចំនួនឡើងវិញបន្ទាប់ពីបានបំពេញតាមលក្ខខណ្ឌរបស់រដ្ឋាភិបាលរួចរាល់ ទន្ទឹមនឹងនេះផងដែរការផ្អាកផលិតកម្មរបស់ក្រុមហ៊ុន Volkswagen ដែលជាក្រុមហ៊ុនផលិតគ្រឿងអេលិចត្រូនិកកិច្ចសន្យាធំជាងគេលើពិភពលោកនឹងក្រុមហ៊ុនផ្សេងទៀតរួមទាំង Toyota របស់ប្រទេសជប៉ុនបានជំរុញឲ្យមានការប្រួយបារម្ភជាខ្លាំងតទៅក្នុងខ្សែសង្វាក់ផ្គត់ផ្គង់ជាសកលដែលអាចនឹងប៉ះពាល់ដោយសារប្រទេសជិនដល់ខ្សែការិយាដាលដដ៏ធំ បំផត់របស់ខ្លួនក្នុងការឆ្លងកូវីដ -19 ចាប់តាំងពីដើមឆ្នាំ2020នយោបាយប្រតិបត្តិនឹងជាប្រធានក្រុមហ៊ុន Volkswagen គឺលោក Li Yangwei បានលើកឡើងថាជំងឺរាតត្បាតមិនទាន់មានធូរស្រាលទេអតិប្រណាកាលនឹងខ្ពស់ហើយនយោបាយពិភពលោកកំពុងតានតឹងទាំងនេះហើយបានធ្វើឲ្យ d ម្រើការកាន់តែស្មុគស្មាញហើយនាំឲ្យមានភាពមិនច្បាស់លាស់សម្រាប់ទស្សនវិស័យរបស់យើងដោយលោកបានហើយឆ្នាំ2022នេះថាជាឆ្នាំដែលលំបាក ទូរទសារីផងដែរថាក្រុមហ៊ុន Volkswagen រំពឹងថានឹងមានផលប៉ះពាល់តិចតួចពីសង្គ្រាមរុស្ស៊ីអ៊ុយក្រែនដោយសារតែប្រទេសទាំងពីរនេះមិនមែនជាប្រភពនាំចូលសំខាន់នៃវត្ថុធាតុដើមដូចជានីកែលនិងអ៊ីយ៉ូតានូទីកម្មវិធីនេះឧបត្ថម្ភដោយបុរី Golden Park បុរី Golden Park គម្រោង The Natural ស្រស់ស្រឡះធម្មជាតិ